បាទអញ្ញាតគូពិជជួប្រិមិត្តអ្នកស្ដាប់ជាទីមេត្រីសំឡេងនៅអត្តបទដកស្រង់ខ្លីៗចំនួន2មកជម្រាបជូនដល់ប្រិមិត្តអ្នកស្ដាប់ដែលបាត់ទី1ខត់ខ្លួនមន្ត្រីយោធាម្នាក់ពាក់ព័ន្ធនឹងករណីចាប់រំលោភខ្សែសន្តិវៈបានសម្រេចនៅសង្កាត់ជ្រោយចង្វាចំមកចឹងទៅវិញហេតុអីបានជាធ្វើដល់មន្ត្រីចេះច្បាប់ទៅហើយ បាទជាប្រព្រឹត្តទង្វើស្មោកគ្រោកបាទចាប់រំលោភគេបែបនេះឥឡូវនេះត្រូវបានសមត្ថកិច្ចបាទចាប់ឃាត់ខ្លួនហើយបាទទៅទៀតយើងមកតាមដានលំអិតបន្ថែមអេដវ៉ាទី2តើតើនឹងតារាបរទេសនោះទេមានចំណងជើងថាចេននីបង្ហាញមុខនៅកូរ៉េលើកដំបូងដោយបានបណ្ដាលស៊ូស៊ីក្រោយមានរឿងអាស្រូវបាទ ប្រិមិត្តបានទស្សនាក្នុងរូបថតហើយឃើញថាចេននីសមាជិកក្រុមប្លែកភីងមិនមិននេះបានបង្ហាញវត្តមាននៅក្នុងបាទកម្មវិធីសាធារណៈមួយដែលធ្វើឲ្យហ្វេនហ្វេនមានការភ្ញាក់ផ្អើលផងដែរបូករួមជាមួយនឹងស៊ូស៊ីបាទក្រោយពីមានរឿងអាស្រូវបាទតើបែបណាចឹងប្រិមិត្តយើងមកតាមដានលម្អិតនៅអត្ថបទទាំងពីរនេះនៅតទៅ ខត់ខ្លួនមន្ត្រីយោធាម្នាក់ពាក់ព័ន្ធនឹងករណីចាប់រំលោភខ្សែសន្តិវៈបានសម្រេចនៅសង្កាត់ជ្រោយចង្វាគូដឹងផងដែរថាកាលពីថ្ងៃទី2ខែសីហាឆ្នាំ2009បន្ទាប់ពីទទួលបានពាក្យបណ្ដឹងពីជនដឹងគ្រោះកម្លាំងអធិការដ្ឋាននគរបាលខណ្ឌជ្រោយចង្វាបានខត់ខ្លួនជនសង្ស័យម្នាក់ពាក់ព័ន្ធនឹងករណីចាប់រំលោភបានសម្រេច ប្រព្រឹត្តកាលពីយប់ថ្ងៃទី1ខែសីហាឆ្នាំ2009នៅចំណុចផ្លូវបេតុងអូស៊ីអាយស៊ីភូមិដើមគោសង្កាត់ជ្រោយចង្វាខណ្ឌជ្រោយចង្វារាជធានីភ្នំពេញជនសង្ស័យឈ្មោះថាកៅសកលហៅទីភេទប្រុសមុខរបរជាយោធាថារន្តនៈសវរៈស្នេហ៍ឯកបច្ចុប្បន្នជនសង្ស័យចម្លើត្រូវបានកម្លាំងជំនាញបញ្ជូនទៅកាន់ការឡាយនគរបាលប្រមិត្តនគរស្រាលនៃស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញ ដើម្បីបន្តអនុវត្តតាមនីតិវិធីច្បាប់ប្រិមិត្តឃើញថាព័ត៌មាននេះខ្លីទេដែលមិនបានរៀបរាប់ពីហេតុការណ៍លំអិតបាទគ្រាន់តែដឹងថាមន្ត្រីយោធាម្នាក់ថារន្តនៈសវរៈស្នេហ៍ឯកថែមទៀតបាទបែរជាប្រព្រឹត្តទង្វើមិនគួរក៏បីឥឡូវនេះអត់ដូចខ្លួននោះទេបាទអរគុណប្រិមិត្តជួយបញ្ចប់នៅអត្ថបទនេះហើយយើងមកតាមដាននៅអត្ថបទមួយទៀត ចិននេះបង្ហាញមុខនៅកូរ៉េលើកដំបូងដោយបានបណ្ដាលស៊ូស៊ីក្រោយមានរឿងអាស្រូវកូរ៉េខាងត្បូងដោយដែរប្រិមិត្តបានជ្រាបហៅថាចិននេះដែលជាសមាជិកក្រុមជំនាញនារីប្លែកភីងទើបតែមានរឿងអាស្រូវជក់បារីអេលិចត្រូនិកក្នុងបន្ទុកនៅឯប្រទេសអ៊ីតាលីប៉ុន្តែបន្ទាប់ពីនាងបានចេញមុខសុំទោសរួចមកគ្រប់យ៉ាងក៏បានស្ងប់ស្ងាត់ទៅវិញដោយក្នុងនោះគេបានឃើញនាងទៅដើរលេងនៅឡូអាន់ជេលេស រដ្ឋខាលីហ្វ័រញ៉ាសហរដ្ឋអាមេរិកដែលឡាយការពីថ្ងៃទី31ខែកក្កដាកន្លងទៅនេះចិននីបានបង្ហាញមុខនៅសាធារណៈនៅកូរ៉េលើកដំបូងក្រោយមានរឿងអាស្រូវហើយម្ដងនេះនាងថែមទាំងបានធ្វើឲ្យអ្នកគ្រប់គ្រងមានការភ្ញាក់ផ្អើលក្រោយបណ្ដាលគ្នាជាមួយនឹងតារាស្រីស៊ូស៊ីពួកគេបានដឹកដៃគ្នាចូលរួមកម្មវិធីសម្ពោធខ្សែភាពយន្ត River World ក្នុងឋានៈជាភ្ញៀវ VIP ដែលខ្លួនធម្មតាតែស្រស់ស្អាតនិងលេចធ្លោខ្លាំងក្នុងនោះចិននីបានស្លៀកសម្លៀកបំពាក់ខោខ្មៅនិងអាវខ្មៅវាក្លៀកបែបរលុងរលុងជាមួយនឹងមួកខ្មៅបិទបាំងផ្ទៃមុខនាងពាក់កណ្ដាលហើយស៊ូស៊ីវិញបានតែងខ្លួនពណ៌សមួយឈុតគឺខោខបោយពណ៌សអាវកាក់តូចពណ៌សពាក់ពីលើដោយអាវក្រៅពណ៌សមួយទៀត នឹងបានបញ្ចេញក្បាលពោះរៀបស្មើថែមទៀតផងបន្ទាប់ពីបានឃើញចិននីនិងស៊ូស៊ីនៅជាមួយបែបគ្នាបែបនេះអ្នកគ្រប់គ្រងបានលន់មាត់ញាក់ផ្អើលបែបមនុស្សស្មានថាតារាទាំងពីរស្គាល់គ្នាហើយចេញមកបណ្ដើរគ្នាយ៉ាងស្និទ្ធស្នាលបែបនេះទៅវិញបែបប្រិមិត្តនេះគឺតើទៅនឹងការចាប់អារម្មណ៍ទៅនឹងតារាកូរ៉េ និងតារាសម្ដែងស៊ូស៊ីបាទឃើញថាបានបណ្ដាលគ្នាយ៉ាងប្រសងដែលធ្វើឲ្យแฟนๆមានការភ្ញាក់ផ្អើលមែនទែនអ្នកទាំងពីរឃើញថាបាទត្រូវរូវគ្នាបាទស្រស់ស្អាតដូចគ្នាអរគុណប្រិមិត្តជួយបញ្ចប់នៅអត្ថបទទាំងពីរនេះ